ីខែទ្របប្រាក់មកពីណាច្រើនចឹងនេះទៅម៉ែនេះខ្ញុំត្រូវលក់ខ្លួនឯងអស់មនុស្សចឹងរ៉ៃចាំសិទ្ធនឹងពិតមែនទេកាត់ចាស់ឈឺស្លាប់ធម្មតាធម្មតាតែមុននឹងស្លាប់ណាឃ្លាលុយឲ្យហើយសិនវើយ10ឆ្នាំលក់ខ្លួនមានអីមិនល្អអរួចផ្ទះសេដ្ឋីថាល្អអើយល្អអដេកស្រាប់ស៊ីស្រួលយកសពក៏ល្អអនិយាយទៅគឺថាល្អអមហ្មងសួរបងឯងអូនឯងតែ10ឆ្នាំឯងពួកបងមួយជីវិតឃ្លាយដល់ជីវិតក្រោយមកផ្ទះខ្ញុំធ្វើអី